ទំនាស់នឹងបញ្ហានានាដែលកើតមានឡើងនៅលើពិភពលោកអាចសម្របសម្រួលនិងឈានទៅបញ្ចប់អរិយភាពនឹងគ្នាដោយសារតែការស្ដាប់គ្នាទៅវិញទៅមកនេះបើតាមបន្ទូលរបស់សម្តេចប៉ាប់ហ្វ្រង់ស៊ីស្កូថ្លែងទៅកាន់គ្រីស្ទបរិស័ទដែលបានជួបជុំគ្នានៅទីលានសន្តសិលាកាលពីថ្ងៃអាទិត្យកន្លងទៅនេះសម្តេចប៉ាបានបន្ទូលថាការស្ដាប់គ្នាមានសារៈសំខាន់ណាស់នៅក្នុងការដោះស្រាយនៅបញ្ហានិងភាពមិនចោះសម្រងនានាត្រូវមកបន្ថែមទៀតថានៅពេលដែលធ្វើការសម្រេចចិត្តជំហានដំបូងគឺគួរតែមានការអធិដ្ឋានបន្ទាប់មកគឺការតាំងចិត្តឲ្យស្ងប់ហើយស្ដាប់ក៏ដូចជាយល់នៅបញ្ហានិងគោលបំណងឲ្យច្បាស់លាស់សម្តេចប៉ាបានបន្ទូលទៀតថាករណីដូចជាព្រះយេស៊ូវជាដើមនៅមុនពេលដែលទ្រង់ធ្វើការសម្រេចចិត្តទ្រង់តែងតែស្ងប់ស្ងាត់និងអធិដ្ឋានហើយរិះគិតគ្រប់ជ្រុងជ្រោយដូចនេះយើងជាគ្រីស្ទបរិស័ទក៏គួរតែរិះគិតនិងអនុវត្តតាមទ្រង់